បាទចាអាផ្លេនេះវាទៅជាមួយនឹងអា តាម ផ្លេនេះវាអាចចុះអាចបាន5ឬក៏7ហើយព្រោះតែអានេះមកចុះប៉ុណ្ណឹងពេលយើងដាំយើងដោតចុះដីនេះបាទអញ្ចឹងយើងកាត់ខ្លីពេកគឺវាមិនលូតលាស់ល្អដែរតើតើការត្រាំដើមពូជហ្នឹងអង្គពូមីងបងបងអាចប្រើជាមួយនឹងគេហៅថាថ្នាំពៅជាមួយរឹសណាជាមួយរឹសដែលបើ Go Green យើងមានឈ្មោះនេះមួយកលៀងបាទអូអេស្គាល់បាទនេះធ្លាប់ប្រើ អត់ស្រាប់ទេបើខ្ញុំជួបមួយថ្ងៃមុនមែនជុំខាងត្រូវ អូខ្ញុំយកស្រាប់ ចា គេនិយាយនេះដែរ ចានិយាយនេះ អូ អូ OK គេមានកលៀងណាអានេះប្រភេទអឺជីវ៉នមានសារធាតុវិញវិញ humic acid ច្រើនទៅរហូតដល់15%ហើយមាន fulvic acid amino acid ហ្នឹងអានេះប្រភេទជំនួយប្រព័ន្ធឫសមានន័យថាជំនាញឲ្យដុះប្រព័ន្ធឫសការលូតលាស់ឫសនេះខ្លាំងហើយយើងអាចលេងជាមួយថ្នាំសត្វល្អិតថ្នាំសត្វល្អិតអ្នកខ្លះហៅថ្នាំកណ្ដាំអីមិនលេងថ្នាំកណ្ដាំខ្ញុំមិនដឹងថាគាត់និយាយកណ្ដាំមានន័យថាម៉េចទេប៉ុន្តែបើសិនជាប្រភេទសត្វល្អិតដែលធ្វើទុកឫសឬក៏ដើមហ្នឹងអឺចូលវាឈ្មោះវាកូនលេខ6បាទកូនលេខ6យើងមានពីរសារធាតុសកម្មប៉ុន្តែខ្ញុំនិយាយថាសារធាតុសកម្មកូនបងប្អូនបងខ្លះគាត់បានសិក្សាស្វែងយល់ច្រើនគាត់យល់ពីសារធាតុសកម្មហ្នឹងប៉ុន្តែបើឈ្មោះកូនលេខ6ហ្នឹងអាហ្នឹងគឺជាឈ្មោះពាណិជ្ជកម្មឈ្មោះពាណិជ្ជកម្មគឺជាឈ្មោះដែលក្រុមហ៊ុនចុះបញ្ជីការនៅក្រសួងកសិកម្មចឹងណាបានគេខ្លីៗទៅគិតខាត់យល់ហើយតើតើនឹងមួយទៀតនេះ perfect perfect ជាឆ្នាំការពារជំងឺសត្វអឺយើងអាចត្រាំវាចូលទៅអឺបើនេះគេចប់ធំយើងប្រើ3ស្លាបព្រាទៅអឺកូននេះ6មកចប់អានេះមកចប់ទៅលេងទៅ250លីត្រយើងត្រាំដើមសម្រាប់ដើមពូជទៅបាន1ហិកតាហើយតកតងនឹងរយៈពេលនៃការត្រាំអាចតែ15នាទីទៅបានដែរ15នាទីទៅ20នាទីចឹងអឺហេតុអីបានយើងត្រូវត្រាំដើមពូជមួយឆ្នាំចឹងដើម្បីឲ្យដើមពូជយើងមានសំណើមជួយឲ្យកម្លាំងនេះវាដុំលូតលាស់ល្អកម្ចាត់អឺសត្វល្អិតឬក៏ប្រភេទជំងឺដែលតោងមកជាមួយដើមហើយរបៀបត្រាំអាហ្នឹងវាតាមបច្ចេកទេសមួយមួយទេយើងអាចមានធំមានអីកាប់កោះត្រាំទៅឬក៏មានតង់អីដាក់ទឹកកាប់បោះកាប់បោះទៅតាមហ្នឹងតែបើសិនជាក្នុងរូបភាពនេះដែលខ្ញុំចែកជូនទៅនេះគេដាក់តង់គេដាក់ទឹកហើយកណាត់គេកាត់ដើមគេមានបើសិនកាត់ដើមគេត្រាំហ្នឹងហើយដល់ស្មើស្មើហ្នឹងស្មើ ស្រួលពេកទេពីហាអត់រួចទេ ខ្ញុំចប់ឥឡូវតែដល់ការរៀបចំអីទៅពូជតាមជួយជួយតែពេលថែតោះអញ្ចឹងការថែតោះដល់ណាគឺតែអញ្ចឹងមាន